បាទ សូម ជម្រាប សួរ ដល់ អស់ លោក លោក ស្រី និង នាង កញ្ញា បង ប្អូន រួម ជាតិ និង ប្រិយ មិត្ត អ្នក ស្ដាប់ វិទ្យុ គ្រួសារ FM 99.5 MHz ជា ទី គោរព និង ជា ទី មេត្រី បាទ រី ណាស់ ដែល បាន វិល មក ជួប លោក អ្នក ប្រិយ មិត្ត ជា ថ្មី ម្ដង ទៀត នៅ ក្នុង នីតិ ជំនឿ ខ្ញុំ ចម្ងល់ អ្នក បាទ អរគុណ ណាស់ ឥឡូវ នេះ ដើម្បី កុំ ឲ្យ អូស បន្លាយ ពេល វេលា យូរ ខ្ញុំ បាទ ក៏ សូម ស្វាគមន៍ ដល់ វាគ្មិន កិត្តិយស របស់ យើង តែ ម្ដង បាទ ជា បឋម សូម ជម្រាប សួរ ដល់ លោក សិន សំណាង បាទ បាទ ជម្រាប សួរ ដល់ លោក មក យឺន បាទ បាទលោក អ្នក កំពុង តែ តន្ទឹង រង់ចាំ បាទ ថា តើ នៅ ថ្ងៃ នេះ នីតិ យើង នឹង លើក យក ប្រធាន បទ អ្វី មក ជម្រាប ចែក ជូន បាទ ប្រធាន បទ ដែល យើង លើក យក មក ពិភាក្សា នៅ ថ្ងៃ នេះ គឺ ប្រភេទ របស់ ទេវតា បាទ ថា តើ ទេវតា មាន ប្រភេទ បែប ណា តាម ជំនឿ ប្រពៃណី របស់ យើង ក៏ ដូច ជា តាម ជំនឿ នៅ ក្នុង គ្រិស្ត បរិស័ទ តើ វា ខុស គ្នា យ៉ាង ម៉េច អញ្ចឹង នៅ ពេល បន្តិច ទៀត លោក វា គ្មាន កិត្តិយស របស់ យើង លោក នឹង បំភ្លឺ ជូន ឲ្យ កាន់ តែ ពុស្ដា ថែម ទៀត បាទ មុន នឹង លោក បំភ្លឺ ជូន នៅ ក្នុង ប្រធាន បទ នោះ បាទ សូម លោក ជម្រាប ជូន ពី គោល បំណង ដែល ចង់ ជួយ ដល់ ប្រិយ មិត្ត យើង តាម រយៈ ប្រធាន បទ នេះ តែ ម្ដង បាទ សូម ជើញ បាទ យើង ពី ប្រភេទ ទេវតា មាន ច្រើន តែ ខ្ញុំ ថ្ងៃ នេះ ខ្ញុំ ចង់ ឲ្យ ប្រិយ មិត្ត យល់ អំពី ប្រភេទ ទេវតា នៅ ក្នុង ជំនឿ ប្រពៃណី សិន ណា អត់ ត និយាយ ទេវតា ក្នុង ព្រះ គម្ពីរ ទេ ដែល ប្រជាជន ខ្មែរ យើង លោក ចាត់ ទុក វិញ្ញាណ ជា ទេវតា យើង ខ្ញុំ នឹង បញ្យល់ ថា តើ វិញ្ញាណ ទាំង ឡាយ ដែល យើង កំពុង តែ គោរព ប្រតិបត្តិ ហើយ ចាត់ ទុក ថា ជា ភិវៈ ដែល មាន អំណាច មាន រដ្ឋបារមី បីបាច់ ថែរក្សា នឹង ជា ណា តើ មូលដ្ឋាន ព្រះ គម្ពីរ នឹង បាន ប្រាប់ យ៉ាង ម៉េច ដើម្បី ឲ្យ ដឹង ឫសកាយ ប្រវត្តិ ជំនឿ តាក់ តង ទៅ លើ រឿង ប្រពៃណី ដែល យើង ចាត់ ទុក វិញ្ញាណ ហ្នឹង ជា ទេវតា នឹង ទី 1 ណា ឲ្យ គេ ដឹង ថា តើ វិញ្ញាណ នឹង ដែល ខ្មែរ យើង ចាត់ ទុក ទេវតា ហើយ ព្រះ គម្ពីរ បាន ប្រាប់ ថា វិញ្ញាណ ទាំង អស់ នឹង ជា យ៉ាង ណា ជា អ្នក ណា យើង មិន អាច បដិសេធ ការ ពិត ទេ បាទ ទី 1 ជាង ឲ្យ យក ស្គាល់ យមន័យ ជា វិញ្ញាណ ទាំង ឡាយ ជា ទី ទេវតា សិន ទី 2 ខ្ញុំ ចង់ កោយ គាត់ យល់ អំពី ប្រវត្តិ ដើម ប្រវត្តិ ដើម រឿង រាវ របស់ គេ ហៅ ថា ពិភព វិញ្ញាណ ដែល ពិភព លោក ឬ ក៏ សង្គម មួយ ប្រទេស មួយ កុល សម្ព័ន្ធ មួយ ចាត់ ទុក ថា ជា អ្នក ដែល មាន អតិពល ក្នុង ជីវិត ក៏ ចាត់ ទុក ថា ជា ទេវតា ដែរ ជាង ឲ្យ ខ្ញុំ នឹង ជម្រាប ជូន អំពី គំនិត ដើម ដំបូង ដែល បញ្ជាក់ អំពី វិញ្ញាណ ទាំង អស់ នោះ ថា តើ គំនិត ទាំង អស់ នោះ មក ពី ណា ហេតុ អី បាន ជា បុគ្គល ចាត់ ទុក វិញ្ញាណ ទាំង អស់ នោះ ជា អ្នក ដែល មាន អំណាច ក្នុង ការ ប្រតិបត្តិ ប្រតិកម្ម ណា ស្ដែង ចេញ ជា រូបភាព ដើម្បី ឲ្យ មនុស្ស ថ្វាយ បង្គំ បាទ ទី 3 ខ្ញុំ ចង់ ឲ្យ លោក អ្នក ស្គាល់ អំពី ជំនឿ នៅ ក្នុង សង្គម ខ្មែរ យើង ដែរ ថា តើ ហេតុ អី បាន យើង ចាំ បាច់ ត្រូវ ថ្វាយ បង្គំ វិញ្ញាណ ទាំង អស់ នោះ ទោះ បី យើង ដឹង ថា វិញ្ញាណ នោះ មាន ប្រភេទ ច្រើន ក៏ ដោយ ខ្ញុំ ចង់ ប្រាប់ ថា នេះ ជា រឿង រាវ ពិត ដែល យើង មិន អាច បដិសេធ បាន ពី ព្រោះ សង្គម មាន អតិពល តាម រយៈ អំណាច នៃ វិញ្ញាណ ដូច ខ្ញុំ ចង់ ឲ្យ ប្រិយមិត្ត លោក ដឹង ថា ជីវិត មនុស្ស ពិត ជា មាន វិញ្ញាណ ក្នុង ការ គ្រប់គ្រង ជីវិត រស់ នៅ ប្រចាំ ថ្ងៃ ប៉ុន្តែ គោល ដៅ របស់ ខ្ញុំ បាទ ចុង ក្រោយ ខ្ញុំ ចង់ ឲ្យ លោក អ្នក ស្គាល់ អំពី វិញ្ញាណ ទាំង អស់ នោះ ហើយ យើង ធ្វើ ម៉េច ដើម្បី យើង អាច ស្វែង រក វិញ្ញាណ របស់ ព្រះ គេ ហៅ ថា វិញ្ញាណ ទេវតា របស់ ព្រះ ជា ម្ចាស់ បាន ថ្ងៃ នេះ អត់ និយាយ តាក់ ទង រឿង វិញ្ញាណ ទេវតា របស់ ព្រះ ទេ តែ និយាយ អំពី ពាក្យ ថា ទេវតា នៅ ក្នុង ជំនឿ ប្រពៃណី យើង ខ្ញុំ សំលួរ សួរ ថា ធ្វើ ម៉េច ដើម្បី ខ្ញុំ អាច ការពារ កុំ ឲ្យ ខ្ញុំ ថ្វាយ បង្គំ កុំ ឲ្យ ខ្ញុំ គេ ហៅ ថា រហូត ដល់ វិញ្ញាណ នឹង វា មាន ឥទ្ធិពល ក្នុង ការ បំផ្លាញ ជីវិត រហូត ដល់ យើង ខ្លាយ ទៅ ជា អ្នក ដែល ប្រតិបត្តិ ជ្រុល ណា បាទ វិញ្ញាណ ទាំង អស់ នោះ ខ្លាយ ទៅ ជា ម្ចាស់ រហូត ដល់ ប្រើ ពាក្យ មួយ ថា ទាយាត ក៏ ថា បាន ដែរ ចឹង គេ ហៅ រហូត ដល់ យើង ប្រើ អំណាច វិញ្ញាណ នឹង ដើម្បី ដេញ វិញ្ញាណ គ្នា នឹង គ្នា តើ នឹង រឿង រាវ យ៉ាង ម៉េច អញ្ចឹង សូម អស់ លោក អ្នក តាម ដាន ហើយ បើ សិន ជា លោក អ្នក ជា អ្នក ជឿ ហើយ ឆ្ងល់ រឿង ហ្នឹង ហើយ ខ្ញុំ សូម លោក អ្នក ខល ឬ ក៏ លោក អ្នក អាច ស្ដាប់ ជាមួយ នឹង ខ្ញុំ បាទ បាទ ខ្ញុំ អរគុណ ជា ច្រើន ហើយ សង្ឃឹម ថា លោក អ្នក ទទួល បាន តម្រេះ យោបល់ ជា ច្រើន ដែរ សូម អរគុណ បាទ អរគុណ ណាស់ បាទ មុន នឹង យើង ចូល ទៅ ក្នុង ការ ពិភាក្សា នៅ ក្នុង ប្រធាន បទ នោះ បាទ សូម លោក អ្នក ប្រិយ មិត្ត ចូល រួម រីករាយ កំសាន្ត ជាមួយ នឹង បទ ចម្រៀង មួយ បទ សិន បាទ យើង នឹង វិល មក ជួប លោក អ្នក បន្ត ពី បទ ចម្រៀង បាទ សូម រីករាយ កំសាន្ត ដោយ មេត្រី ក៏ព្រះគុណឬត្រចះព្រះថ្មីល្អណាស់ យើងមិនស្រែកឃ្លានហើយគ្មានអ្នកមានអ្នកប្រសពទីនៅខាងសួរឡើយចូលអសប្បាយព្រោះបានស្រាក់ស្បាយពីភ័យទាំងឡាយនៅក្នុងលោកាព្រះប្រោសប្រទាននៅជីវិតថ្មីព្រោះក្រោមសេរីនៃព្រះអម្ចាស់ជុំឲ្យពួកយើងមានភាពល្អណាស់សុខគ្នាស្រឡាញ់ពីលោកីនេះព្រោះនៅក្បែរទ្រង់ថ្វាយបង្គំព្រះអង្គយើងអសប្បាយបកលជានិច្ចកន្តើយដោយបានបងហើយនៅព្រះអនទូលសន្យារបស់គូបាទលោកនាងប្រិមិត្តគ្រួសារ FM 99.5 MHz ជាទីគោរពនិងជាទីមេត្រីបាទលោកអ្នកកំពុងតែតាមដានស្ដាប់នាទីជំនឿខ្ញុំចងល់អ្នកដែលផ្សាយចេញពីគ្រួសារ FM 99.5 MHz នៅក្នុងប្រធានបទប្រភេទរបស់ទេវតាបាទដែលលោកវាគ្មិនកិត្តិយសរបស់យើងលោកចង់សង្កត់ធ្ងន់ទៅលើប្រភេទទេវតាដែលនៅក្នុងជំនឿប្រពៃណីរបស់យើងបាទឥឡូវនេះមុននឹងយើងចូលទៅក្នុងការបំភ្លឺនៅប្រធានបទនោះបានស៊ីជម្រៅនោះបាទសូមលោកជម្រាបជូនលោកអ្នកនិងប្រិយមិត្តយើងអំពីប្រភេទនៃទេវតាតាមប្រពៃណីបាទជំនឿទំនៀមទម្លាប់របស់ខ្មែរយើងបាទជាមុនសិនបាទហើយលោកអាចជម្រាបភ្ជាប់តែម្ដងថានៅក្នុងព្រះគម្ពីរប្រាប់យ៉ាងម៉េចទៅវិញអំពីវិញ្ញាណទាំងនោះបាទសូមជម្រាបបាទមុនខ្ញុំចង់ជម្រាបជូនតាក់ទងរឿងជំនឿឲ្យខ្ញុំពយល់ក្នុងព្រះគម្ពីរសិននោះតារាបណាខ្ញុំចង់បញ្ជាក់ឲ្យយល់ពីប្រពៃណីជំនឿតាក់ទងទេវតាព្រោះខ្ញុំប្រាប់គោលបំណងរបស់ខ្ញុំថាទេវតាវាមានច្រើនប្រភេទប៉ុន្តែទេវតាដែលខ្ញុំលើកថ្ងៃនេះគឺចង់ឲ្យប្រិយមិត្តស្គាល់អំពីរឿងទេវតាណាដែលប្រជាពលរដ្ឋរបស់ប្រជាជនខ្មែរយើងលោកបានចាត់ទុកវិញ្ញាណមួយចំនួនជាអ្នកមានឥទ្ធិពលទៅលើជីវិតរហូតប្រតិបត្តិប្រពៃណីណាដូចរឿងកបិលមហាព្រហ្មណាជាដើមឡាក់ហើយរហូតដល់មានគេទេពរៈណាក៏ជាទេវតារហូតដល់មានការសិតឬក៏ឆ្លាក់ជារូបតាមប្រភេទណាដូចជាទេពកញ្ញាទេពសយិតជាច្រើនដែលជាទេវតាមួយចំនួនដែលមនុស្សយកមកដើម្បីប្រសិទ្ធិទុកជាគ្រឿងសក្ការៈថ្វាយបង្គំបាទអានេះជារឿងមួយដែលខ្ញុំមិនចង់ទៅពេកទេគេចាត់ទុកបុគ្គលជាភាវៈមួយជាទេវតាមួយដែលមានរិទ្ធបារមីមានអតិទេពជាដើមឡាក់បាទមិនថាជាជំនាញផ្ទះមិនថាទេពរៈមិនថាអ្វីក៏ដោយទេទាំងអស់វាសុទ្ធតែតាក់ទងទៅលើរឿងបុគ្គលដែលគ្មានរូបរាងជាវិញ្ញាណហើយយើងត្រឡប់ថាតើបុគ្គលដែលគ្មានរូបរាងគ្មានវិញ្ញាណនេះយ៉ាងម៉េចនៅក្នុងភាសាបុព្វកាលបុរាណអង់គ្លេសថា demon ឬភាសាក្រិចគេហៅថាដែលមានឬក៏ភាសាដើម Demioniac ភាសាហ្នឹងគេហៅថាវិញ្ញាណដែរតែវិញ្ញាណអត់ស្អាតបាទវិញ្ញាណភាសាមួយថាវិញ្ញាណអាក្រក់ដែលយើងតែងនៅក្នុងតែងតែហៅនៅក្នុងព្រះគម្ពីរថាជាវិញ្ញាណអរិយវិញ្ញាណអាក្រក់ឬក៏រហូតដល់យើងនិយាយវិញ្ញាណបិសាចអញ្ចឹងទាំងអស់នេះហើយយើងឃើញស្ដែងចេញនៅក្នុងសង្គមទូទៅមិនថាប្រពៃណីខ្មែរយើងទេនៅក្នុងប្រទេសលោកមួយចំនួនគេចាត់វិញ្ញាណមួយចំនួនញៀនគួរឲ្យភ័យដែរបាទរហូតដល់យើងចាត់ទុកវិញ្ញាណនឹងជាម្ចាស់ជាអ្នកគ្រប់គ្រងបីបាច់ថែរក្សាហេតុដង្វាយដែលទៀមទាគួរឲ្យកាយសាហាវខ្ញុំចង់បញ្ជាក់និយមន័យពាក្យថាវិញ្ញាណអាក្រក់ឬវិញ្ញាណដែលកាយសាហាវឬជាវិញ្ញាណនឹងដែលយើងមិនអាចមើលឃើញជាវិញ្ញាណដែលមិនស្អាតដើមឡើយអូមានតំណែងណាតំឡើយវាមានតំណែងមាននៃប្រហែលជាមួយ attitude หรือ English dairy tape ธิดาหรือก็ attitude นะบ่าจึงวิญญาณ Min vinyin dai pantai chi vinyin dai min thana no krom amnai robos vinyin pho preh vinyin tevala robos pho ong bo jeung chong dang jeung baak to chot yak tha 3217 nuk lomkaung 106 37 na dai jeung nek min preh kampi hay kech ka 17 18 chi dam la so benjie tha niyomani ni pi pha vinyin teng lai nung aeng dai smau chmuoi nung atitep ku Chi vinyin dai chou rum chomnai nung knong kech ka bokol robop sungkum manu tae tong chi reung tamnae tamnong chiwit robop bokol knong ka prathna chong dang na chuk vesna chong dang neu phop somnang chi dam la cheng vinyin nung on hoi chi vinyin hap lui chi min ka tamnae tamnong ptuol chimoi nung ka chong dang robop bokol manu chi pseh tae teng reung vesna វិញ្ញាណដែលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការបង្ហាញនិងប្រកាសខ្លួនថាខ្លួនគឺជាម្ចាស់វាសនានៃមនុស្សជាតិឃើញទេបាទចឹងហើយបានយើងទៅរកគ្រូទាយើងទៅរកគ្រូនេះគ្រូនោះពីព្រោះគេគ្រូគេមានវិញ្ញាណកាន់ហើយវិញ្ញាណទាំងអស់នឹងហើយជាវិញ្ញាណដែលមានប្រភេទមានអំណាចដែលអាចមើលឃើញប៉ុន្តែឃើញបែបណាខ្ញុំមិនដឹងទេប៉ុន្តែវាជាវិញ្ញាណដែលមិនកាពីថាអត់ចេះស្លាប់បាទចឹងអានេះជារឿងរ៉ាវប៉ុន្តែលោកមិញសួរ តែកតងដើមកំណត់ដើមចមនៅក្នុងព្រះគម្ពីរមិនយ៉ាងហ៎បាទអានៅក្នុងព្រះគម្ពីររបស់ព្រះអង្គដែលយើងអាចសិក្សាឃើញច្រើនកន្លែងវាជាការវិវត្តវិញ្ញាណនឹងវាកើតចេញអំពីគេហៅថាទ្រឹស្ដីនៃការវិវត្តនៅក្នុងទ្រឹស្ដីនៃការវិវត្តវិញ្ញាណវាមានច្រើនប្រភេទទ្រឹស្ដីអ្នកប្រាជ្ញជាវិទ្យាសង្គមឬក៏ពួកសាសនាគេសិក្សាឃើញថាវិញ្ញាណវិវត្តពីវិញ្ញាណអាក្រក់ ទៅជារូបភាពមួយគេហៅថាពួកថ្វាយបង្គំអង់គ្លេសថា animism ថ្វាយបង្គំវិញ្ញាណ បាទមិនថាវិញ្ញាណនឹងវិញ្ញាណប្រភេទណាដូចជារឿងមន្តអាគមគ្រូទាយអាបធ្មប់វិញ្ញាណទាយទាំងអស់ហ្នឹងក៏អាចចាត់ទុកថាជាវិញ្ញាណស្ថិតនៅក្នុងការថ្វាយបង្គំវិញ្ញាណទាំងអស់ហ្នឹងដែរអង់គ្លេស animism វាជាទស្សនៈដំបូងហើយដែលមនុស្សចាប់ផ្ដើមទំនាក់ទំនងតាមរយៈវិញ្ញាណរបស់មនុស្សនិងវិញ្ញាណរបស់វិញ្ញាណ ដែលយើងមិនមើលមិនឃើញហើយរឿងរ៉ាវទាំងអស់នឹងហាក់បីដូចជាធម្មជាតិមានភាពរស់រវើកតាមរយៈជីវិតមនុស្សកំពុងតែស្វែងរកនៅចម្លើយជីវិតជាមួយនឹង សឹងតែយើងលើកទូលហើយប្រកាសថាជាវត្ថុស័ក្តិសិទ្ធិផង ជំនឿប្រមាញ់សាសនាពហុទេវៈនិយមមានច្រើនណាស់ឧទាហរណ៍ថាយើងធ្វើអាក្រក់ដីដូចដាក់បដាសារហូតដល់គេខ្លាចដីដីជាជីវិតយើងចាត់ទុកដីជាព្រះធូរនីទឹកយើងលងទឹកទឹកជាកន្លែងដែលគួរទឹកផ្ដល់កំណើតមែនទឹកក៏អាចនឹងនាំឲ្យយើងមានសេចក្ដីស្លាប់ដែរអាទាំងអស់ហ្នឹងគេហៅថាការបង្ហាញរូបភាពព្រះនៅក្នុងវិញ្ញាណតាមរយៈ វិភពដែលយើងមើលឃើញប៉ុន្តែវាមានអំណាចណាដែលរហូតនឹងកំណត់ថាព្រះគង្គាព្រះវិយោព្រះអគិទេដាមឡាក់អានឹងវាវត្តវិញ្ញាណទៅកំណត់ទៅលើអតិពលធម្មជាតិជាព្រះទី ចំពោះគំនិតសម្ពុទ្ធសម្រាប់បុរាណទោះបីគេជឿថាមានវិញ្ញាណច្រើនមែនតែមានព្រះមួយដែលមានវិញ្ញាណតែមួយហើយគ្រប់គ្រងនៅលើលោកនេះដូចជាពួកអ្នកដែលជឿវិញ្ញាណតែមួយដូចប្រទេសណាខ្លះប្រទេសយើងជឿវិញ្ញាណច្រើនណាសម័យព្រហ្មញ្ញសាសនាហើយលើសម័យពុទ្ធសាសនាយើងលែងជឿវិញ្ញាណហើយ จึงเปิดประกอบเป็นนักศึกษาศาสนาปัจจุบันพวกโลกขังเล็กพวกประเทศใดๆโดยพวกเปอร์ซีพวกบาบิโลนพวกเกรกเกมันจัดตุกวิญญาณหนึ่งอันนู้นจีอำนาจจีอัติพลวิญญาณหนึ่งขนมสังคมจีวัดบรมมนุษย์รุ่นนั้นเด็กปัจจุบันก็เชื่อทำมีนอำนาจมวยมีนเปรียมวยได้บังคับเอาคลายเตจีจำเนื้อจีวิญญาณสำหรับมนุษย์ไฟงรกเปรียจังหนุ่มเป้ได้ยังดังทำมีนวิญญาณก็ยังดังทำมีนวิญญาณปอบเปรียได้มีอำนาจเลยหนึ่งได้โดยยิ่งตัดเพียบในการวิวอดในทริสไดแก่หาทาวิญญาณเทวดานี่นึกขนมประเพณีได้รอฮอดได้กิตายเชียเรื่องอังเลธาเทวกถามิสนึกขนมเทวกถาบัญเชียองปีตุองบุกลคล้ายตัวจีจุ่มเนื้อรอฮอดได้คล้ายจะเทวดาโดยจะเทวดาตึกเนี่ยเนี่ยตาตึกเนี่ยตาเนี่ยตาพนมอย่างต่างเรื่องชรานะรอฮอดได้ขมายยังมีนกำนัดเรื่องเนี่ยตาบ่ารอดเทวดาจีดามละนึกขนมสังคมอสอสขมายหรือในขนมปังปีนี้จำเนื้อตำเนียมตลอดขมายบ่าสมอกุลบ่าอกุลบ่าตามการบ่มพลื้อบ่าในขนมมูลฐานครึ่งในประกำปีได้บานปรับอมปีวิญญาณให้หนึ่งตามจำเนื้อปังปีนี้ตำเนียมตลอดระบบขมายเยอะได้เชื่อตัวเลือวิญญาณนู้บ่าตามการบ่มพลื้อระบบโลกนู้จังสมโลกบ่มพลื้อบนไทยบ่าในขนมวิญญาณนู้ปิดเชื่อมีอดีตผู้สำหรับชีวิตระบบเกได้ให้เกิดดังทาวิญญาณชราญให้เอาไว้ก็เกิดเอาแต่ไฟบังคุมวิญญาณนู้ได้บ่าบุกตามูลให้เด็กชมใจวิญญาณวิบุวอดอัมพีไฟบังคุมได้วิญญาณเอาวิญญาณเฉินเป๊ะเกี่ยกับน็อตตะเลือวิญญาณเชี่ยซ้ำแร่ได้เมื่อเคยเด็กชมใจทาแปะหุเตะแหวนในยมนั้นกับน็อตตะเลือทอมเจียจีอัติเตปนะมุนบ่วิญญาณยังเมื่อเคยยังคิดทาวิญญาณไอเนื้อดำเชื่อไอเนื้อตะขนมกระไหลน้ำมุ้ยแต่มนุษย์แก่องเล็บพลิเซียมนั้นนั่งเชี่ยจีการวิวอดองปีจุ่มเนื้อวิญญาณเตยจีวิญญาณรูปเพียบจุ่มเนื้อได้เป็นรูปเพียบจังแต่ออกในหายวิสได้เช่นองปีตัวสนะเนี่ยปลายดำบงได้บังคับเอามินจุ่มเนื้อศาสนาได้มนุษย์เตยกับน็อตจุ่มเนื้อศาสนาตามรูปเพียบในการได้ครูนปฏิบัติเนี่ยจุ่มเนื้อประมัญจุ่มเนื้อปปดจุ่มเนื้อยังจึงเชื่อพระเยซูนั่งเกธาถ่ายศาสนาปันได้แค่มันเกธาเตาหรือเขาเตะเอาลูกแหลบวิจารณาได้จ้อปันได้มนุษย์ชี้ยิ้มบังการจำเนื้อศาสนาดำใบไอสรอบเตอตามวิญญาณนั่งบ่มนองจัดในครูนจังบ้านเราโหดได้ยังกำนัดวิญญาณนั่งชี้ไอชี้อาทิเตปนะโดยยังยัยเตปยังมีนจำเรียงชรานะยัยเตปในเลือบสากรามในขนมซิมเรียบโดยเนี่ยตานี่เนี่ยตาโน้วิมีนวิญญาณได้มีอะไรปนปันได้ยังหน้ากระดาวิญญาณดังอ้อโน้ปันช่อหรือการดาวตัวหนึ่งที่เชี่ยบุคคลได้มีอัตติพลยังสำคัญขนมสมบูรณ์ระบบมนุษย์ยังให้เจ็ดได้ไปยังเมื่อเนี่ยศึกษาศาสนาในขนมสมัยปุสังคมโบราณบาบิโลนอาซีในขนมจะลอชนามประมาณรอยมุนรูปประมวยรอยมุนคือสักรายกระดอยยังขยับปุนั่งกิมเชื่อนะแต่เลยจมเนื้อในการดำเนินชีวิตระบบวิญญาณบ่าได้ไฟบังคุมวิญญาณถึงออกนั่งพวกปัวมนุษย์ก็เชื่อทามนุษย์เชื่อวิญญาณเปรียเชื่อวิญญาณจังมันปองทามเบยยังเตอร์ทวายบังกลมปองเตอร์ทวายบังกลมได้วิญญาณสิ่งใดเปิดปันได้มนุษย์หะเบยโดยเฉียจังเคยแต่เพียบเปรียหนึ่งพนักปันได้เหมือนบ้านทวายบังกลมได้วิญญาณทีมนุษย์เชื่อยิ่งบังกะรูปเปรียดำใบบ่มปิ้งบ่มนองจัดระบบคลุนจังการเบาสไลในอัติเทพระบบบุคคลบันคล้ายที่จีรูปเพียบในพรจะล้อมเนี่ยมีตัวองเซมเซนโดยยังยัยโดยเฉอาติเตปนี่อาติเตปนู่นเฉดามละปัจจัยขยมก็มันจังเป็นโยลเชื่อแต่เลยอาติเตปนาเตแต่ขยมจังไปเจาะในขนมประกอบพิธามนุษย์มีโกกาขนมกาได้เกี่ยอาจเมื่อเคยองปีวิญญาณดาลตำเนะตำนองจมวยเปะหุจมเนื้อในขนมกาปฏิบัติชีวิตอรุณเอาเจาะได้ในขนมประกอบพิบันบังไฮอัมพีมนุษย์บันทวายบังกลมรูปเปรียให้ทวายบังกลมรูปเปรียนู้นึกขนมประกอบปีบันเป็นเจ้าถ้าเกี่ยบันบังเกิดจะรูปเพียบเซมเซนโดยเจ้ารอนยังบังเกิดรูปโกโดยเจ้าประกอบปีไอไซกิจับประดามบังเกิดจะรูปเพียบโดยเจ้าสัตว์ดอกกูไอคลายเกิดทาประไฮจะต้องอ่อนนุจิเตวดาบังเกิดรูปหน้ามวยได้ไอดมเราเจ็ดดมนุษย์โนเปได้มนุษย์จังดังทาเปรียเจนนาปัญญาอย่างน่ากระดอยเปรียองได้จีเปรียองได้ท่ายาวเวจ ជាព្រះដែលមានប្រជញ្ញគង់នៅដែលព្រះមានគ្រប់បជាស្ដាព្រះមិនមែនចង់ឲ្យគេថ្វាយបង្គំដល់វិញ្ញាណប៉ុន្តែព្រះអង្គឲ្យគេស្គាល់ព្រះដែលព្រះជាវិញ្ញាណបរិសុទ្ធព្រោះវិញ្ញាណអាក្រក់ជាវិញ្ញាណដែលកំពុងតែធ្វើឲ្យមនុស្សវង្វេងចេញពីព្រះហើយដោយឲ្យមនុស្សទទួលស្គាល់ថាវិញ្ញាណទាំងអស់នោះហើយជាអ្នកមានឥទ្ធិពលនៅក្នុងជីវិតរបស់ពួកគេចឹងបានជាព្រះជាម្ចាស់ចង់ឲ្យបង្កើនថាវិញ្ញាណដែលព្រះអង្គចង់បង្ហាញគឺជាវិញ្ញាណដែលនាំឲ្យមនុស្សមានបាបឬក៏ជាវិញ្ញាណដែលធ្វើឲ្យមនុស្សមានប្រពរនេះជាការដែលមនុស្សអាចស្វែងរកនេះការជ្រើសរើសជីវិតរស់នៅដោយយកវិញ្ញាណជាម្ចាស់ក្នុងការគ្រប់គ្រងជីវិតនឹងឯងបាទសូមអរគុណបាទអរគុណណាស់បាទមុននឹងបន្តទៅមុខទៀតនោះបាទសូមលោកអ្នកប្រិមិត្តចូលរួមរីករាយកម្សាន្តជាមួយនឹងបទចម្រៀងមួយបទសិនបាទដើម្បីបន្ធូរបរិយាកាសហើយយើងនឹងវិលមកជួបគ្នាបន្តពីបទចម្រៀងបាទសូមចូលរួមរីករាយកម្សាន្តដោយមេត្រីបាទលោកអ្នកប្រិមិត្តគ្រួសារ FM 99.5 MHz ជាទីគោរពនិងជាទីមេត្រីលោកអ្នកកំពុងតែតាមដានស្ដាប់នៅក្នុងនីតិជំនឿខ្ញុំចងល់អ្នកដែលផ្សាយចេញពីគ្រួសារ FM 99.5 MHz នៅក្នុងប្រធានបទប្រភេទរបស់ទេវតាបាទអរគុណណាស់អមាញ់មិញលោកបានជម្រាបជូនយ៉ាងច្រើនមកហើយបាទអំពីការវិវត្តរបស់វិញ្ញាណទៅជាវិញ្ញាណដែលមានរូបភាពហើយដែលមនុស្សតាក់តែងឡើងហើយគេជឿថាវិញ្ញាណទាំងនោះពិតជាមានឥទ្ធិពលសម្រាប់គេបាទអរគុណណាស់បាទឥឡូវសូមលោកជួយបំភ្លឺបន្ថែមទៀតបាទអំពីប្រវត្តិខាងដើមបាទនៅក្នុងពិភពលោកបាទដែលគេចាត់ទុកថាវិញ្ញាណនោះមានឥទ្ធិពលសម្រាប់ជីវិតតើវាមានឥទ្ធិពលយ៉ាងណាដែរបាទវិញ្ញាណវាមានឥទ្ធិពលបើយើងមើលនៅក្នុងព្រះគម្ពីរម៉ាថាយណាម៉ាថាយ12:43ព្រះអង្គប្រាប់ហ្មងថាវិញ្ញាណទាំងអស់នោះជាវិញ្ញាណដែលមិនស្អាតដែលវាចេញពីមនុស្សឲ្យធ្វើឲ្យដែលព្រះដេញពួកមនុស្សក្នុងព្រះគម្ពីរនិយាយហើយនៅពេលដែលមនុស្សចាប់ផ្ដើមជឿព្រះស្អាតប៉ុន្តែមិនទាន់ជឿព្រះមានវិញ្ញាណទាំងអស់នឹងព្រះអង្គសម្អាតតែនៅពេលដែលឃើញស្អាតវិញ្ញាណទាំងអស់នឹងចូលមកបានគេថាវិញ្ញាណមនុស្សជាវិញ្ញាណអញ្ចឹងមនុស្សក៏ត្រូវការវិញ្ញាណដើម្បីមកដើម្បីកំសាន្តឲ្យលួងលោមដែរអញ្ចឹងហើយបានយើងមនុស្សមិនអាចថាអត់មានទេយើងយកកើតមកភ្លាមយកទៅសូត្រមន្តណាស្រោចទឹកដាក់កថាបច្ចុះយន់អ្នកខ្លះទៀតរហូតដល់ធ្វើជាកម្មវិធីជាបាយសីណារៀបជាសំណែនសែនព្រេនដើម្បីសុំវិញ្ញាណវត្ថុស័ក្តិសិទ្ធិទាំងឡាយហ្នឹងមកបីបាច់ថែរក្សាជឹងវិញ្ញាណទាំងអស់នឹងរហូតអ្នកកំណត់ថាវិញ្ញាណសុំអរុគអរិយអ្នកតាណារហូតដល់យើងពោលពាក្យ ចាស់ខ្លះលោកប្រើពាក្យទេវតាណាបាទជួយបីបាច់ថែរក្សាអញ្ចឹងសួរថាតើពួកគាត់កំណត់ទេវតាយ៉ាងម៉េចនៅក្នុងព្រះគម្ពីរយើងបាននិយាយយ៉ាងច្បាស់ថាទេវតាទាំងអស់នោះជាវិញ្ញាណដែរប៉ុន្តែជាវិញ្ញាណដែលមិនបានប្រតិបត្តិនៅអ្វីដែលជាសក្តីសុចរិតទេជាវិញ្ញាណដែលមិនស្អាតជាវិញ្ញាណដែលមិនល្អអញ្ចឹងជាវិញ្ញាណដែលនាំមកការបំផ្លាញជាវិញ្ញាណដែលកុហកជាវិញ្ញាណនៃការបោកប្រាស់ដូចយើងឃើញហើយវិញ្ញាណចូលនឹងវិញ្ញាណណាការវិញ្ញាណតែងតែមានការប្រឆាំងបើគាត់ថាវិញ្ញាណតំបន់មួយវាតែងតែមានអំណាចទៅលើតំបន់មួយបាទឧបមាជាក់ស្ដែងតំបន់យាយម៉ៅគឺយាយម៉ៅតំបន់ដបងដៃគឺដំបងដៃតំបន់អ្នកណាក្រហមកឬក៏ឃ្លាំងមឿនគឺជាអំណាចរបស់តំបន់ប៉ុន្តែយើងក៏មិនអាចបដិសេធថាអត់មានវិញ្ញាណទេតួអង្គបុគ្គលគេតាក់តែងឡើងមែនប៉ុន្តែអំណាចវានៅក្រោយខ្នងថាកន្លែងតំបន់ហ្នឹងពិតជាមានម្ចាស់ទឹកឬក៏វិញ្ញាណដែលគ្រប់គ្រងមែនយើងមិនអាចរស់នៅថាមិនអាចមានវិញ្ញាណហ្នឹងទេតែរឿងសំខាន់ដែលខ្ញុំចង់បញ្ជាក់ឲ្យលោកអ្នកបងប្អូនគឺប្រវត្តិបានបង្ហាញអំពីរឿងថាវិញ្ញាណគឺជាការចំណាប់អារម្មណ៍ណាសម្រាប់ដំណឹងល្អរបស់ព្រះជាម្ចាស់សម្រាប់ឲ្យមនុស្សមានមធ្យោបាយដោះស្រាយជីវិតបានព្រោះនៅពេលដែលដំណឹងល្អបានយកមកនៅលើផែនដីតាមព្រះអង្គព្រះយេស៊ូវព្រះអង្គបានធ្វើឲ្យវិញ្ញាណទាំងអស់នោះទទួលបាននៅភាពភ័យខ្លាចបណ្ដាសាព្រះអង្គចង់បញ្ជាក់ថាព្រះអង្គជាព្រះដែលមានអំណាចឈ្នះលើទាំងវិញ្ញាណទាំងឡាយអញ្ចឹងវិញ្ញាណទាំងអស់នោះព្យាយាមបញ្ចុះបញ្ចូលឲ្យមនុស្សវង្វេងចេញពីព្រះដោយថ្វាយបង្គំទាំងអស់ជាវិញ្ញាណហើយខ្ញុំតែងតែឧទាហរណ៍បើគ្មានតួអង្គអាក្រក់ក៏យើងអត់ឃើញតួល្អដែរនៅពេលដែលមនុស្សចាប់ផ្ដើមថ្វាយបង្គំខកចិត្តជាមួយនឹងវិញ្ញាណទាំងឡាយកន្លងមកយើងដឹងថាយើងស្អីទៅជាជីវិតដែលយើងត្រូវស្វែងរកព្រះដ៏ពិតប្រាកដអញ្ចឹងព្រះសម្ដែងមកបានជាប្រងបាបថាអស់លោកអ្នកបងប្អូនណាដែលចង់ស្វែងរកព្រះអង្គព្រះអង្គគឺជាព្រះបង្កើតផ្ទៃមេឃផែនដីព្រះអង្គបង្កើតទេវតាតែទេវតាប្រមាណនោះបានរស់នៅតែព្រះអង្គអត់សម្លាប់ទេព្រះអង្គនឹងជំនុំជម្រះនៅថ្ងៃណាមួយតែពេលវេលានឹងមកដល់គឺព្រះអង្គទុកទេវតានេះដើម្បីអីដើម្បីជាតួអង្គមួយដើម្បីឲ្យយើងឃើញថាជំនឿយើងនៅតែណាព្រះនៅតែដដែលប៉ុន្តែព្រះអង្គបានប្រាប់ថាបើថ្វាយបង្គំព្រះក៏ត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតប៉ុន្តែរឿងមួយចំពោះយើងដែលជាអ្នកជឿព្រះយើងឃើញថានៅពេលដែលវិញ្ញាណមានឥទ្ធិពលនៅក្នុងជីវិតយើងជាអ្នកជឿព្រះយើងមានសិទ្ធិមានអំណាចក្នុងការបញ្ឈប់នៅសកម្មភាពរបស់វិញ្ញាណទាំងអស់នោះបានដែលភាសាអង់គ្លេសថាការដេញវិញ្ញាណណាពីព្រោះវិញ្ញាណវាគ្រប់គ្រងប៉ុន្តែយើងជាអ្នកយើងព្រះអង្គថាអ្នកជឿព្រះអង្គបងប្រទានអំណាចឲ្យត្រឡប់ជាកូនព្រះជាងនៅពេលដែលយើងមានអំណាចយើងមានវិញ្ញាណព្រះជាងមានវិញ្ញាណព្រះព្រះអង្គប្រាប់ថាបើយើងឃើញថារឿងនឹងកើតហេតុការណ៍យើងមិនចាំបាច់ថ្វាយភ្លេងពិនពាទ្យប្រមាណយប់ប្រមាណថ្ងៃទេយើងអាចប្រើសិទ្ធិអំណាចដោយអាជ្ញាសឹករបស់ព្រះយេស៊ូវអាចនឹងបញ្ឈប់សកម្មភាពវិញ្ញាណទាំងអស់នោះបានព្រោះវិញ្ញាណទាំងអស់នោះមានអំណាចណាស់តែបើយើងអត់មានអំណាចព្រះអង្គទេក៏មិនអាចនឹងដេញវិញ្ញាណអស់នោះបានដែរខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនដែរពីព្រោះយើងឃើញថាយើងនៅក្នុងសង្គមរហូតដល់អ្នកខ្លះខ្លាចមែនខ្លាចវិញ្ញាណខ្លាចខ្មោចហ្នឹងហ្មងខ្លាចខ្មោចរហូតដល់ចាត់ទៅវិញ្ញាណមានសកម្មភាពរហូតដល់អ្នកខ្លះភ័យញ័ររន្ធត់មិនអាចគេងបានតែថ្ងៃនេះខ្ញុំសូមប្រាប់ថាព្រះជាវិញ្ញាណយើងមិនអាចមើលឃើញព្រះយេស៊ូវមែនប៉ុន្តែព្រះអង្គថាអ្នកណាជឿព្រះអង្គដៅចំណាំព្រះវិញ្ញាណបរិសុទ្ធទុកជាកូនរបស់ព្រះអង្គពេលមានវិញ្ញាណរបស់ព្រះគ្មានអំណាចណាអាចឆក់យកអ្នកចេញពីដៃហើយគ្មានអ្នកណាអាចទូបីអំណាចក្រំមេឃលើដីក៏មិនអាចទាញយើងចេញពីដកយើងពីសិទ្ធិអំណាចដែលព្រះបានប្រទានឲ្យឡើយព្រះមានអំណាចឲ្យយើងដើម្បីយើងអាចឈរមាំហើយប្រកាសដំណឹងល្អពីជ័យជំនះណាជាបានកាពីថាចម្រៀងថាមិនដោយរិទ្ធមិនអំណាចប៉ុន្តែដោយព្រះចេស្តានៃព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គនោះឯងបាទសូមអរគុណបាទអរគុណណាស់បាទចំពោះការបំភ្លឺប្រវត្តិខាងដើមនៅក្នុងវិញ្ញាណបាទដោយលោកបានជម្រាបជូនមិញថាមនុស្សយើងគេខ្លាចវិញ្ញាណជាងខ្លាចខ្មោចឬក៏ដូចជាខ្លាចខ្មោចជាងលោកអាចបញ្ជាក់បន្ថែមបានទេអាកន្លែងវិញ្ញាណរបស់ខ្មោចឬក៏វិញ្ញាណរបស់ទេវតានេះវាដូចគ្នាដែរឬទេបាទឬក៏វាយ៉ាងណាទៅវិញបាទខ្ញុំមិនកំណត់វិញ្ញាណខ្មោចពីព្រោះវាជាប្រពៃណីជំនឿរបស់បងប្អូនយើងណាលោកអ្នកដែលចង់ដឹងប្រពៃណីសូមតែអានទំនៀមទម្លាប់ប្រពៃណីរបស់លោកតាមេឃប៊ុនណាទៅខ្ញុំមិនអាចនឹងនិយាយជ្រៅប៉ុន្តែខ្ញុំគ្រាន់តែប្រាប់ថាសង្គមពិតជាមានវិញ្ញាណតែទន្ទឹមនឹងនោះពីកពីព្រះគម្ពីរនិយាយដែរវិញ្ញាណអាក្រក់មានបំណងចង់ឲ្យជីវិតរស់នៅប្រសើរប៉ុន្តែវាមាននិស័យអាក្រក់គម្ពីរប្រាប់ថាវាសាងពិភពលោកនេះ Anh là Kingdom of Satan. Rồi có nó có rồi bỏ rẽ. Vì bởi các nước ẩm này nâng bê sạc cam đầm bây bầm plan chùm nưa. Đầm bây bầm plan chùm nưa bầm plan nơi cây cao vào bè. Nơi lưu phản đầy. Bè chăng ôi mà nụ. Bài một rộng bè. Chỉ ca bớt bè bà ca bê mấy phản đầy bóng bà ca mà nụ mau. Bè hãy plum một lên. Đầm bây vì nìa bàn. Phần đây bớt vui dàng đôi chân ông nụ mình hãy score bè đi. Bằng chăng ở dưới riêng score bè tam địa mình nhìn đừng ổn nụ tớp mà nụ. Cái là miên chất sát hay score bè chứ bà. Chân chú vật mà nụ rùa nấu. Còn cả to su dốt chú mùi nâng rương là ồ. Nó bê mà nụ chập ra mà cọ vì nhiên là cọ. Nụ á. Cái bí bẹp tha vì nhiên mà bỏng mà nụ. Cửa cọ. Đời bố ấy dương chùm nụ miền bạp. Cái bí bẹp tiết tha bờ bê là dương là cọ. Vì nhiên nâng ổn tùm là lưới dương prịp đôi dương bà ca ở rột chừng. Đợi rồi dương là rồi tại tùm tà ná vì bà ca tà cầu tà nâng. Chú vật mà nụ bê đi dương pưng vì nhiên tầng ồ. Nà mùi nụ. Dương bà ca chỉ bành hai chỉ vật hai. Bành hai bà ca chỉ đừng cầu. Đôi những cái bí bừng riêng yang tra na vì nhiên là cọ. Vì chỉ bánh hà này mê rốt, cụp dạng, bánh đáy chùm nưa, nó không ống cứ ca bia to nó cụp dạng sẽ đầy ở cọ. Đấy bằng ca lang ta mà dạ vì nhiên được ổng nông ảnh. Chứng bọn tìm tia chứ, mình vì nhiên này cho mùi bọn, phải bằng cung đòi vì nhiên sẽ đầy bật. Đến đây chỉ bật bật khát bà xung ọc côn. Ọc côn thả bà, ọc côn ta xung lục chui bằng thèm đòi sân khép khlây bằng tích của bạn đấy bà thà. Ta manu dương miền cát ta na để chấm nói để dương ai sầm cỏ ban là chấm phu vì nhiên là o nên vì nhiên là cọ này đã bà sum bình chợ bằng thèm thân đi vì nhiên là o chỉ vì nhiên vào pre đây mình ban tiêm tia ở vậy vì dương tê nô pe để dương sầm pre pre ở ban trời ca sầm nén rứa co thưa pì thi đầm bay rồng đỏ cú rứa pì thi nam muôi đầm bay chia sầm nén chia lia bầm non bà chỉ biết muối để dưng gì dưng chấm bạch thưa ở vây muối đầm bay lia bầm non thì anh ấy kia pre bò rồi sốt bù pre chịu bò rồi bò pre miên hay bò ở trời ca bây dưng thì pre trời ca thì chất thịt toom để đăng thảm miên ba hay vì nhiên bò pre có đôi khi này tê và đá bỏng con mình trời ca vậy vì dưng còn là dưng cho chô đập bằng cọp mót lanh práp tha bỏng chỉ pre chỉ mình cha bứt bờ cọt hay thay bằng cung bỏng để vì nhiên sự đấy bứt nu hái chỉ vì nhiên là o bò rồi sốt chỉ vì nhiên để chui dương đăng score là o cọ nè score dương đọc sai ca pi dương cầm ao dương thẹn là không cầm pơ ba cầm pi rôm pha tham mình ao dương tàu bật bật thẹn thằng o nó hốt đâu vì nhiên rồi bảo bọn tu lòng vo từng chụp từng ngay sọ từng này để sai dương phong nè suốt ấy chỉ vì nhiên là cọ luôn nè đăng ngay tại dương mình sai miền pa nhà dương mình thưa dương pưng pẹ dương rốt từ upama dương club từ cru ti cru khmoi គ្រូអាប់ធ្វើបិចោះយើងធ្លាប់ទីយិតយើងប្រកាន់ប្រមាណចំនួនបើណាយើងអត់ធ្វើតាមទេយើងដោះរួចដោះមិនបានអ្នកខ្លះរហូតដល់មានចំនួនមកពីរឿងសក់កណ្ដាញ់ណាមិនអាចគិតផុតពីអំណាចនៃវិញ្ញាណអកនឹងបានទេធ្វើម៉េចពូអវិញ្ញាណអក្រក់វាត្រូវការឲ្យមនុស្សថ្វាយបង្គំដើម្បីសម្ដែងនៅឥទ្ធិពលជីវិតរស់នៅអ្នកខ្លះរហូតដល់មានវិញ្ញាណលឺថាសូរស័ព្ទ សម្លេងថាវិញ្ញាណនេះខ្លាំងជាងវិញ្ញាណនោះណាកូននេះកើតមកមានអំណាចខ្លាំងជាងកូននោះវាជាដើមឡាពួករហូតដល់អ្នកខ្លះបំផន់ថាមនុស្សចាំជាតិជាដើមគេខ្ញុំអត់ចង់និយាយរឿងចាំជាតិវិញចេះទេប៉ុន្តែវិញ្ញាណអត់ចេះស្លាប់វិញ្ញាណស្ថិតនៅតាំងពីដើមរឿងមកប៉ុន្តែរឿងមួយដែលខ្ញុំចង់បញ្ជាក់វិញ្ញាណអក្រក់វាបំផន់មនុស្សវង្វេងឆ្ងាយពីសេចក្ដីពិតបង្វក់មើលបំផន់ដើម្បីឲ្យមនុស្សបានថ្វាយបង្គំព្រះដល់ពិតប្រាកដប៉ុណ្ណឹង ចឹងរាល់ពេលយើងត្រូវប្រកាសខ្លួនថាយើងនឹងអស់នោះហើយជាម្ចាស់ជីវិត បាទអមាញ់មិញលោកក៏បានជំរាបបន្ថែមដែរថាវិញ្ញាណអគឺជាវិញ្ញាណរបស់ព្រះបាទហើយដែលជាវិញ្ញាណមិនមែនដូចជាវិញ្ញាណអាក្រក់ដែលតែងតែទាសំណែនឬក៏ឲ្យយើងលាបបំណន់ឬក៏ទៀមទាអ្វីពីយើងនោះទេអញ្ចឹងលោកអាចបញ្ជាក់បន្ថែមបានទេថាវិញ្ញាណរបស់ព្រះនិងវិញ្ញាណទេវតារបស់ព្រះនោះតែមួយឬក៏ផ្សេងគ្នាដែរបាទ ចឹងវិញ្ញាណដែលខ្ញុំបញ្យល់អំបញ្ញមិញវិញ្ញាណរបស់ព្រះនិងវិញ្ញាណរបស់អរិយឬវិញ្ញាណអក្រក់ទាំងឡាយនឹងវាខុសវិញ្ញាណរបស់ព្រះវិញ្ញាណព្រះជាវិញ្ញាណទេវតាវិញ្ញាណព្រះជាវិញ្ញាណបរិសុទ្ធវិ វិញ្ញាណបរិសុទ្ធជាវិញ្ញាណព្រះបិតា Mina chinek nom sa chinek ri che sa đầm bay ruh nâu khai tới chinek đầm to sầm đen sầm rách nửa pê sạ cam rồi bọc đi chim cha lừa phàn đầy kia đập chia tỷ hiên chia cá tút rồi bọc bè nửa non bị phuộc bọc hốc nhé phi vẹt đầy dương mưa khơi tê và đá muối toàn thằng tê và đá muối bởi dương chọn đấng khơi nhái tha pung sa và đá sạt đầm buồn pí dương khơi nửa rương được chụp pi mà là kia hai cái đấy chỉ đam lại hai cái mưa đập bay mà là kia bay muối យើងអំពីរឿងវិញ្ញាណដែលកំពុងតយុទ្ធរវាងទេវតាក្រក់ទេវតាល្អបាទយើងត្រូវជឿថាសង្គមភាសាក្រិចទាំងពួកក្រិចពួកហេប្រឺគេចាត់ទុកថាវិញ្ញាណរបស់ ខ្ញុំឃើញរឿងទីបន្តបងប្អូនខ្លះគាត់ទំជឿព្រះគាត់ជឿព្រះនៅសម័យសម័យពលពតនៅពេលគេវាយគាត់ធ្លាក់នៅក្នុងរដៅគាត់ទូលអង្វរព្រះព្រះបានធ្វើការហើយអ្នកខ្លះដើរនៅក្នុងព្រៃតែម្នាក់ឯងមិនដឹងរកផ្លូវចេញគាត់គាត់ភ័យគាត់យំគាត់តក់គាត់ស្លុតគាត់ទូលទៅទូលព្រះចំបាវិញ្ញាណទេវតាបងកនំគាត់ជាមនុស្សសនឹងដែរចេញ នោះហើយដែលធ្វើឲ្យគាត់ដឹងថាមិនមែនជារឿងចៃដន្យកណ្ដាលព្រៃមានមនុស្សសតដើរទៅរកគាត់ប្រាប់គាត់ទេគាត់ក៏លែកក៏ប្រាប់គាត់ជឿព្រះគាត់ដឹងថាមានព្រះមានទេវតា ព្រះអាចបញ្ជូនទេវតាចឹងបានយើងអាចថាសូមឲ្យទេវតាសរសើរព្រះអង្គការពារបីបាច់ថែរក្សាអញ្ចឹងខ្ញុំបញ្ជាក់ប៉ុណ្ណឹងសិនទៅចោះបាទសូមអនុញ្ញាតសម្រាប់មួយផ្លែតហើយសូមលោកអ្នកប្រិយមិត្តចូលរួមរីរីកំសាន្តជាមួយនៅបទចម្រៀងមួយបទទៀតបាទហើយយើងនឹងវិលមកជួបគ្នាបន្តពីបទចម្រៀងសូមរីរីកំសាន្តដោយមេត្រី Hãy subscribe cho kênh Ghiền Mì Gõ បាទ លោកអ្នក ប្រិយមិត្ត គ្រួសារ FM 99.5 MHz ជាទី គោរព និង ជាទី មេត្រី បាទ លោកអ្នក កំពុង តាម ដាន ស្ដាប់ នៅ ក្នុង នីតិ ជំនឿ ខ្ញុំ ចម្ងល់ អ្នក ដែល ផ្សាយ ចេញ ពី គ្រួសារ FM 99.5 MHz នៅ ក្នុង ប្រធានបទ ប្រភេទ របស់ ទេវតា បាទ យើង ក៏ ពិភាក្សា យ៉ាង ច្រើន រហូត ដល់ ជិត ចុង បញ្ចប់ ទៅ ហើយ ដែរ បាទ ឥឡូវ នេះ យើង នឹង បន្ត ការ ពិភាក្សា បាទ ជា ចុង ក្រោយ នេះ សូម លោក ជួយបញ្ជាក់បន្ថែម បាទ បងប្អូន យើង ខ្លះ គាត់ នៅ តែ មិន ទាន់ ច្បាស់ អំពី វិញ្ញាណ ទោះ បី គាត់ ជឿ ព្រះ ទៅ ហើយ គាត់ នៅ តែ មាន ការ ផន់ ច្រឡំ រវាង ព្រះ និង ទេវតា នេះ ដែរ អញ្ចឹង សូម លោក ជួយ បំភ្លឺ បន្ថែម ទៀត ថា បងប្អូន ដែល គាត់ បាន ទទួល ជឿ ព្រះ ហើយ ហេតុ អី ក៏ គាត់ នៅ តែ ថ្វាយ បង្គំ វិញ្ញាណ ទេវតា ព្រោះ គឺ មាន តែ ព្រះ មួយ គឺ គ្រប់ គ្រាន់ ហើយ ឬក៏ ហេតុ អី គាត់ ថ្វាយ បង្គំ ព្រះ បើ គាត់ ថ្វាយ ទៅ បង្គំ ទេវតា នោះ គឺ គ្រប់ គ្រាន់ ហើយ អានឹង លោក អាច បញ្ជាក់ បំភ្លឺ បន្ថែម បាន ទេ បាទ សូម ជេង ខ្ញុំ អាច និយាយ ថា បើ យើង ថ្វាយ បង្គំ ទេវតា យើង ខុស បាទ យើង ថ្វាយ បង្គំ ព្រះ ព្រះ ដែល មាន បច្ចេស្តា ព្រះ ពិត បង្កើត ផ្ទៃ មេឃ ផែនដី ដែល មាន រាជបុត្រា ព្រះ មាន បរិសុទ្ធ ទេវតា គ្រាន់ តែ ជា អ្នក បន្ត ណា ធ្វើ បំពេញ កិច្ច ការ របស់ ព្រះជា ម្ចាស់ នៅ លើ ផែនដី ទេ ទៅ លោក ចាំ ថា នៅ ក្នុង ព្រះ គម្ពីរ ម៉ាកាយ ហេកាយ ក្តី ម៉ាកាយ ម៉ាកាលគី 2:7 ហេកាយ 1 ច្រើន កន្លែង បាន និយាយ អំពី ថា ទេវតា នោះ ជា អ្នក នាំ សារ របស់ ព្រះជា ម្ចាស់ នៅ ក្នុង ភាសា ហេប្រឺ ដែល គេ និយាយ ថា ទេវតា ល្អ ហ្នឹង ទេវតា របស់ ព្រះ ហ្នឹង គឺ ជា អ្នក រៀប ចំ ផ្លូវ ថ្វាយ ដល់ ព្រះ អង្គ ណា ជា នៅ គម្ពីរ ច្រើន កន្លែង ណា ម៉ាកាលគី 3:11 ឃើញ ថា រាល់ ពេល កិច្ច ការ របស់ ព្រះជា ម្ចាស់ នៅ ក្នុង ព្រះ គម្ពីរ អតីតកាល គម្ពីរ បុរាណ ឃើញ ថា ព្រះ បើក សម្ដែង ជាមួយ មនុស្ស តាម រយៈ ទេវតា សិន ណា ឲ្យ ទេវតា មក និយាយ ជាមួយ ហោរា ហើយ ចាំ បាន ប្រាប់ ជាង ទេវតា របស់ ព្រះជា ម្ចាស់ ដោយ ត្រូវ បាន គេ កំណត់ ឈ្មោះ ថា Elohim ឬក៏ ភាសា Elim Elohim Elim នឹង មាន ជា កូន ឬក៏ ជា កូន របស់ ព្រះ មាន ន័យ ថា គឺ ភាសា ហេប្រឺ ប្រើប្រាស់ នៅ ក្នុង ការ ត្រាស់ Elim ឬក៏ Elohim មាន អំណាច ឋានសួគ៌ ណា បាទ ជា អំណាច ឋានសួគ៌ សំដៅ ទៅ លើ បុគ្គល ដែល ធ្វើ កិច្ច ការ ពណ៌នា ជា បុគ្គល ជា អង្គ មួយ ដែល មាន លក្ខណៈ សម្បត្តិ ជា ភីវៈ ល្អ ជា ទេវតា នឹង ឯង ដែល ខុស ពី ពួក វិញ្ញាណ ឬ ទេវតា អាក្រក់ ជា នៅ ក្នុង ការ បកប្រែ នឹង ខ្ញុំ ចង់ បញ្ជាក់ ឲ្យ លោក អ្នក បង ប្អូន ថា ព្រះ បាន សម្ដែង ឲ្យ ទេវតា ហ្នឹង មាន ឋានៈ ទាប ជាង តែ ព្រះ បន្តិច ទេ អញ្ចឹង គេ អាច ឬក៏ ទេវតា របស់ ព្រះជា ម្ចាស់ ឬក៏ ភាសា អង់គ្លេស ឬក៏ ភាសា ក្រិក ហៅ ពាក្យ ថា Kes Hoshim មាន អ្នក បរិសុទ្ធ មួយ ដែរ ដែល ជា បុគ្គល ជា ក្រុម ដែល មាន សិទ្ធ ឬ ជា ម្ចាស់ ជា កម្ម សិទ្ធ របស់ ព្រះ ដែល Erim ជា អ្នក ខ្លមើល ពិភព លោក នេះ ជា អ្នក បីបាច់ ថែរក្សា ដែល គម្ពីរ ដានីយ៉ែល ថា ចំពុក 4 ខ 13 ឬ 17 23 ជា ដើម ឡាក់ គឺជា អ្នក ប្រឹក្សា យោបល់ នៅ ពេល ដែល មនុស្ស ចាប់ ផ្ដើម ធ្វើ ការ នៅ បំណង ល្អ របស់ ព្រះជា ម្ចាស់ ទេវតា ទាំង អស់ នោះ ហើយ ជា បណ្ដុំ ក្រុម ទេវតា ទាំង អស់ នោះ ហើយ ជា អ្នក ដែល តយុទ្ធ អង់គ្លេស ថា ពួក ពល បរិវារ របស់ ព្រះជា ម្ចាស់ ឃើញ ណា អញ្ចឹង មនុស្ស យើង ត្រូវ ដឹង ថា ព្រះជា ម្ចាស់ មាន ទេវតា សម្រាប់ ឆ្លើយ តប រាល់ ការ ស្វែង រក ព្រះ ពិត ប្រកប បើ សិន បើ យើង ពិត ជា ស្វែង រក ព្រះ អង្គ ទេវតា ព្រះ អង្គ ធ្វើ ការ នៅ ក្នុង ជីវិត ហើយ ឥឡូវ នេះ ដំណឹង ល្អ របស់ ព្រះជា បាន សម្ដែង រួច ទៅ ហើយ មិន ចាំ បាច់ នាំ សារ នាំ អី ទៀត ទេ ប៉ុន្តែ ព្រះ នៅ តែ ចង់ ឲ្យ លោក អ្នក ស្គាល់ ព្រះ យ៉ាង ពិត ប្រកប ឥឡូវ នេះ នៅ ក្នុង ព្រះ គម្ពីរ សញ្ញា ថ្មី ដំណឹង ល្អ របស់ ព្រះជា ម្ចាស់ ព្រះ យេស៊ូវ ផ្ទាល់ ជា អង្គ បុគ្គល ដែល ប្រកាស ឲ្យ មនុស្ស បាន ស្គាល់ ព្រះ ណា ដំណឹង ល្អ បាន សម្ដែង មក សម្រាប់ ឲ្យ មនុស្ស បាន ស្គាល់ ព្រះ ហើយ ដូច្នេះ រវាង អំណាច ទេវតា នៃ ឋានសួគ៌ អំណាច ទេវតា ទាំង អស់ នោះ ដែល ជា ពល បរិវារ នៃ ឋានសួគ៌ គម្ពីរ ម៉ាថាយ 24:36 លោក លូកា ក៏ ដោយ បង្ហាញ អំពី ថា ជា វិញ្ញាណ របស់ ព្រះ ដើម្បី ធ្វើ ការ នៅ ក្នុង ជីវិត របស់ មនុស្ស ឲ្យ គេ ខ្លាយ ទៅ ជា បុគ្គល ដែល មាន អំណាច ណា ទុក ចិត្ត នឹង ការ គ្រប់ គ្រង របស់ ព្រះជា ម្ចាស់ វិញ អញ្ចឹង បើ សិន បើ យើង ជា អ្នក ជឿ ព្រះ យើង មាន វិញ្ញាណ របស់ ព្រះ ដែល គម្ពីរ ហេប្រឺ 1:14 ក្តី កឡូស 1:16 ក្តី ដែល ព្រះ បាន ធ្វើ ការ តំណាក់ តំណង នៅ ក្នុង វិញ្ញាណ របស់ ព្រះ អង្គ ជាមួយ នឹង វិញ្ញាណ យើង ណា អញ្ចឹង បាន ជា យើង ចូល រួម នៅ ក្នុង ការ ដំណើរ ជីវិត តាម រយៈ តំណាក់ តំណង ជាមួយ ព្រះ ជាជាង ទេវតា យើងជឿថា ទេវតា មានមែន ប៉ុន្តែ ព្រះ អំណាច ព្រះ ព្រះអង្គគង់ នៅ ហើយ យើង ក៏ ត្រូវ ការ តែ ព្រោះ ពេល ខ្លះ យើង អធិដ្ឋាន ទេវតា ជា អ្នក ធ្វើ ការ ពេល ដែល អធិដ្ឋាន ទៅ ព្រះ នឹង ប្រើ ទេវតា របស់ ព្រះ អង្គ ជា អ្នក សម្រេច ការ ងារ យើង ត្រូវ ជឿ អញ្ចឹង ឧបមា ខ្ញុំ អធិដ្ឋាន នៅ នេះ ឲ្យ បង ប្អូន ឃើញ ខ្ញុំ នៅ ខេត្ត ហ៎ ទេវតា របស់ ព្រះ អង្គ ជា អ្នក ដែល សម្រេច ការ ងារ ទៅ តាម បំណង ផា ទេវ របស់ ព្រះ អញ្ចឹង ព្រះ ជ្រាប ព្រះ ធ្វើ ការ បាទ សូម អរគុណ បាទអរគុណណាស់បាទចំពោះការបំភ្លឺបាទឥឡូវពេលវេលាក៏ចូលដល់ចុងក្រោយទៅហើយ វាអត់ជារឿងសំខាន់ទេដែលគ្រីបបរិស័ទអោតទៅលើរឿងទេវតាជាជាងជំនឿនៅក្នុងព្រះប៉ុន្តែបើយើងជឿវិញ្ញាណទេវតាដែលខុសពីទម្រង់ដែលព្រះគម្ពីរបានប្រាប់យើងកំពុងជឿវិញ្ញាណខុសហើយជាក់ស្ដែងបើសិនយើងមានជំនឿជឿទៅលើអភិនិហាជាវិញ្ញាណដែលបើកសម្ដែងដូចជឿព្រះហើយនៅទៅរកវិញ្ញាណផ្សេងទៀតវិញ្ញាណរកអរិយអ្នកតាវិញ្ញាណនេះវិញ្ញាណនោះដែលចូលមកដើម្បីបង្ហាញនៅចម្លើយហេតុផលណាមួយដែលយើងត្រូវការ បានសេចក្ដីថាយើងកំពុងតែពឹងឲ្យវិញ្ញាណទាំងអស់នោះមកធ្វើអន្តរាគមន៍ដោះស្រាយនៅក្នុងជីវិតនេះដែលយើងកំពុងស្ថិតនៅក្នុងភាពអាថ៌កំបាំងជីវិតអាថ៌កំបាំងមិនមែនព្រះមិនដឹងទេព្រះជ្រាបពីទិសអស័យទិសក្បាលយើងព្រះអង្គជ្រាបពីអ្វីៗទាំងអស់ប៉ុន្តែព្រះអង្គចង់ឲ្យ ដល់ធម្មដំដែលមានបញ្ជនគង់នៅព្រះអង្គមានតតិភាពជាក់ស្ដែងសកម្មភាពដែលលើសអស់ទាំងសកម្មភាពរបស់ពួកទេវតាប៉ុន្តែទោះបីជាយើងជឿថាវិញ្ញាណទេវតាមានមែនប៉ុន្តែប្រជាម្ចាស់ចង់ឲ្យមនុស្សទាំងអស់ដឹងថាព្រះក៏មានអំណាចឈ្នះទៅលើវិញ្ញាណទេវតានឹងដែរពីព្រោះព្រះមានអំណាចគ្រប់គ្រាន់សម្រាប់នឹងដោះស្រាយជីវិតរបស់បុគ្គលនៅពេលដែលបុគ្គលមនុស្សម្នាក់កំពុងតយុទ្ធជាមួយនឹងអំណាចវិញ្ញាណមួយដែលមិនអាចដោះស្រាយចេញ នៅពេលដែលទូស្គាល់ថាអំណាចមួយដែលមិនអាចដោះស្រាយចេញវិញ្ញាណព្រះជាវិញ្ញាណដែលមានជ័យជំនះដែលប្រកฤษត្រូវបានប្រកាសថាវិញ្ញាណរបស់ព្រះជាវិញ្ញាណ ដោះស្រាយជីវិតយើងនៅពេលដែលយើងអធិដ្ឋានប៉ុន្តែវិញ្ញាណយើងត្រូវការព្រះត្រូវការសេចក្ដីសង្គ្រោះដើម្បីយើងចូលរួមក្នុងការសរសើរថ្វាយបង្គំហើយយើងទទួលស្គាល់ថាជីវិតយើងរស់នៅពីព្រោះយើងមានអំណាចរបស់ព្រះបីបាច់ថែរក្សាជាជាងជំនឿទេវតាជីវិញ្ញាណទេវតាក្នុងសេចក្ដីភ័យខ្លាចព្រោះព្រះល្អព្រះបរិសុទ្ធព្រះអដែលធ្វើឲ្យមនុស្សភ័យខ្លាចទេមានតែការអសវ័យមានអារម្មណ៍សុវត្ថិភាពនឹងសូមឲ្យយើងលោកអ្នកជឿថាព្រះ ជាព្រះមិនមែនយើងត្រូវថ្វាយបង្គំវិញ្ញាណទេវតាទាំងឡាយណាមួយនោះទេបាទសូមអរគុណបាទជាចុងក្រោយលោកមានពាក្យពេចន៍ឬអនុសាសន៍ផ្ដាំផ្ញើចុងក្រោយសូមជឿខ្ញុំអត់មានអីច្រើនទេក៏គ្រាន់តែចង់លើកទឹកចិត្តឲ្យ នឹងនៅតែជាព្រះដែលឲ្យយើងមើលឃើញមានតម្រិះយោបល់នឹងប្រាជ្ញាគ្រប់ចម្ពោះពីព្រោះពេលព្រះត្រោះគម្ពីរពេលត្រោះចំពុក ទុកចិត្តថាព្រះមានអំណាចគ្រប់គ្រាន់នៅពេលដែលយើងអធិដ្ឋានចំពោះទ្រង់ព្រះមានអំណាចនឹងដោះស្រាយជីវិតអ្នកបានសូមអរគុណបាទអរគុណណាស់បាទលោកអ្នកប្រិយមិត្តគ្រួសារ FM 96.5 MHz ជាទីគោរពនិងជាទីស្រឡាញ់នាទីជំនឿខ្ញុំចម្ងល់អ្នកក៏បានមកដល់ទីបញ្ចប់ដែរខ្ញុំបាទម៉ៅយឿនខ្ញុំបាទស៊ិនសំណាងបាទយើងទាំងអស់គ្នាក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកអ្នកប្រិយមិត្តដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមតាមដានស្ដាប់នីតិយើងតាំងពីដំបូងរហូតមកដល់ចុងបញ្ចប់បាទជាចុងក្រោយសូមព្រះជាម្ចាស់គង់នៅជាមួយនិងប្រទានពរនូវសេចក្តីសុខសាន្តសេចក្តីអំណរនិងភាពសុខសប្បាយដល់លោកអ្នក បងប្អូនចម្រើនគ្រប់ទាំងកិច្ចការរបស់បងប្អូនបានធ្វើបាទសូមព្រះជាម្ចាស់ទ្រង់គង់នៅជាមួយនឹងប្រទានពរសូមអរគុណសូមជម្រាបលាសង្ឃឹមថានឹងជួបលោកអ្នកប្រិយមិត្តនៅសប្តាហ៍ក្រោយទៀតតាមពេលនឹងម៉ោងដដែល